រឿងបដិសាស្ត្រស្នេហ៍ស្ទៀងកំណាចភាគទី10ថ្ងៃនេះជាថ្ងៃថ្មីមួយទៀតដែលអ៊ីកតនិងជិញអ៊ីននៅតែបន្តពាក់មុខជាដាក់គ្នាទាំងតែពួកគេមានបំណងចង់និយាយរកគ្នាយូរមកហើយប៉ុន្តែក្រៅពីយករឿងការងារមកធ្វើលេសជិញអ៊ីនក៏សោះកកក្រោះដាក់អ្នកកម្លោះរហូតគេក្រឹតតែក៏មិនបានតាំងចិត្តលួងលោមនាងស្រាប់ទៅហើយគេតែប្រាប់ខ្លួនឯងថា លូនមិនបានខុសព្រោះពីមុនកេះក៏ឆ្លាប់ដេញជាមួយស្រីរ៉ាប់ម្នាក់ត្រឹមតែឲ្យស្រីម្នាក់អង្គយលើផ្លើមិនបានធ្វើឲ្យកេះមានអារម្មណ៍ដឹងខុសចំពោះនាងរហូតត្រូវអោនក្បាលសូមទោះនាងនោះទេម្យ៉ាងនាងនិងកេះមិនបានត្រូវជាអ្វីនឹងគ្នាមិនមែនឬទីនេះជារោងចក្រសម្រាប់ផលិតគ្រឿងយន្តហោះអីក៏អធិប្បាយទាំងមិនមើលមុខនាងចំចាំតែនាងក៏មិនខ្វល់ដូចគ្នានាងតបទទួល ទាំងមិនសូវយល់ប៉ុន្មានថែមទាំងប៉ុន្មានថ្ងៃនេះនាងកំពុងមានអារម្មណ៍មិនសូវស្រួលខ្លួនផងនាងយល់ឬអត់តើបែកឃើញទឹកមុខស្លេកស្លេករបស់នាងតែកគេក៏ធ្វើមិនឃើញនឹងបដូរសំណួរផ្សេងទាំងតែគេតាំងចិត្តសួរនាងថាមានកើតអ្វីឬអត់គឺមិនសូវប៉ុន្មានវារញ៉េរញ៉ៃមិនដោយតួលេខឬអាយកសារដែលធ្លាប់ពីនិតនាងតបតាមត្រង់ធ្វើឲ្យគេងក់ក្បាលយល់ ដដែលគេនាំនាងមកព្រោះចង់ដឹងថានាងពូកែអ្វីខ្លះប៉ុណ្ណាហើយតាមការសង្កេតប្រចាំថ្ងៃមកនេះក៏ធ្វើឲ្យគេដឹងថានាងមិនបានឆ្លាតគ្រប់រឿងនាងក្រំតាមានខុសក្បားដែលងាយចង់ចាំនិងរែផ្លិចក្នុងការដោះស្រាយបញ្ហាលឿនដែលវាជាហាត់ធ្វើឲ្យនាងពូកែក៏ហក់និងពូកែសម្ដែងនឹងអីចំពោះផ្នែករងចាក់ដែលមានឧបករណ៍រញ៉េរញ៉ៃគេតែងឃើញថាជីញអ៊ី មានរឹកពៀមានចងល់រហូតនឹងមិនសើយល់ដឹងដោយប៉ែដាក់គេប្រគល់ឯកសារឲ្យនាងពីនិតប៉ែនេះគេគัวតែអាចដឹងបានហើយថានាងស័កសមនឹងធ្វើការនៅក្នុងផ្នែកនេះមានន័យថានាងប្រハជាគ្មានចំណេះខាងនេះអឺលោកតាំងចិត្តដកពិសတ်ខ្ញុំមែនទេនាងសួរតើសម្លេងរៀបស្មាដែរគេក៏ញាក់ស្មាមិនប្រកែកព្រោះវាជាការពិតខ្ញុំក្រំតែចង់ដឹងថានាងធ្វើការអអ្វីសំ ខ្ញុំនឹងបានຈັດផ្នែកឲ្យនាងបានត្រឹមត្រូវ។លឺសម្ដីរបស់គេស្រីក្រមុំក៏ស្្លេចមុខតើបីដឹងថាសពថ្ងៃនេះនាងមាននេតិជាជំនួយការលេខារបស់គេថែមទាំងបាននៅជាមួយគេរហ័ងថ្ងៃទៀតផង។ប៉ុន្តែបើសក់សក់គេស្រាប់តែចង់បដូការងារឲ្យនាងតើគេនឹងឲ្យនាងធ្វើអ្វី?បើមិនជានាងទៅតូបានការងារផ្សេងក៏មានន័យថានាងក្លិតឆ្ងាយពីគេដូចគ្នា។មិនយល់ថាហេតុអ្វីក៏នាងមានអារម្មណ៍ទន់ជ្រាយចង់ស្រក់ទឹកភ្នែកបែបនេះ។ មកពីយោថាគេកំពុងចង់ដេញនាងមែនទេនាងឆ្លាតដល់សំឡេងស្ងួតព្យាយាមរុញភាពទុនជ្រៃឲ្យចោលទៅក្នុងភ្នែកវិញនាងគ្មានសິດអអ្វីស្រាប់ទៅហើយតើគេចង់ដេញនាងតើណាក៏នាងមិនអាចប្រកាច់បានប្រសថាមិនត្រូវគេអាចនឹងពេញចិត្តលើហុយជៀនមែនក៏ថាបានដោយសារតាំងពីដឹងរឿងដែរនាងនិយាយប្រាប់គេមកអ៊ីក៏ក៏ มันបានចាត់ការលោកឈិញដោយការគោះវាធ្វើឲ្យនាងអត់បានមិនលួយគិតថាគេមិនចង់ឲ្យហឺជៀនពិបាកចិត្តតើបធ្វើបែបនោះឯខណៈពេលដែលនាងគិតយ៉ាងស្ងប់ស្ងាត់ម្នាក់ឯងនោះអ៊ីកលក៏ងៀងឆ្ងល់ដែលសក់សក់នាងក៏ពេលទឹកមុខស្ងប់ស្ងាត់បែបនេះបាទនិយាយទៅនាងមានอาการបែបនេះច្រើនថ្ងៃមកហើយវាដូចជានាងអារម្មណ៍ប្រែប្រួលមិនឈប់សោះច្បាស់ដល់ពេលប្រជុំ ចាស់មីនដើរមកប្រាប់ច ਵਾਈ របស់ខ្លួនទើបស្ទឹងកម្លោះដកករសៃភ្នែកពីមុខតូចហឹមតោះយើងទៅថាចាប់គេក៏ស្រវាត់ដៃតូចមកកាន់ទាំងមិនដឹងខ្លួនបណ្ដាយអានិញនៅស្ងៀមនិងពិចារណាកាយវិការរបស់គេដោយស្ងៀមស្កាត់តែក៏សប្បាយចិត្តតាមពីក្រៅរាងកាយទាំងពីរក៏មានរាងកាយថ្មមួយតាមសម្លឹងមើលដោយការចောက်អាគិតនោះគឺលោកជីងជុនបរោះចំណាស់ដែលត្រូវអ៊ីកលដែលជាក្មេងពីម្សិល ទៅរករឿងដល់ផ្ទះគេបានជុកអเอกសារនិងផតតាងជាច្រើនបញ្ជាក់ប្រាប់ពីកំហុសរបស់គាត់ថែមទាំងដកភិយហ៊ុនគេចេញអស់80%ជាការប្រមាណដើម្បីមិនឲ្យមានលึกក្រោយទោះមុតនិយាយថាជាការຕົកមុខຕົកមុតឲ្យគេតែគេនៅតែមិនសក់ចិត្តព្រោះត្រូវខ្មែងពីម្ចាស់ប្រមាណតួអង្គថាអ៊ីកាប្រហែលជាយល់ដល់គេដែលឆ្លាប់ជាចាស់ទំម្នាក់ក្នុងក្រុមហ៊ុនតើបមិនប៉ណ្ដឹងប៉ូលីសមកចាប់គេ តែវាក៏ធ្វើឲ្យកែកខូចការងារធំមួយហឹសឯងជាអ្នកទុកយើងដល់ខ្លួនឯងប្រោបបើឯងចាប់យើងចុះគុកតែម្ដងឯងក៏មិនជุกរួចបាត់នេះដែរលោកឈិញម្នាក់នេះនិយាយទាំងញញឹមកំណាស់មុននឹងដល់ចោរងចាក់បាត់ដែលមានបំណងអាក្រក់ចំណាយអ្នកត្រូវទុកចោក្នុងបន្ទប់បន្ទាប់ពីអីក៏ទៅប្រជុំបាត់បាយជាអង្គញញឹមដូចមនុស្សស្គត់ទាំងគ្មានមូលហេតុអាច meme មូលហេតុ ព្រោះសំណាមញញឹមរបស់នាងបានមកពីពេតដែរមុនគេចាក់ចិញ្ចិញទៅបាត់បង់សោទុកនៅសម្ដីមួយឃ្លានាងមិនបាច់ទៅប្រជុំទេមើលទៅនាងមិនសូវស្រួលខ្លួនផងសម្រាប់នៅទីនេះល្អហើយតាមការនិយាយស្ដីរបស់គេធ្វើឲ្យនាងអត់នឹងការជើងខ្លួនឯងមិនបានថាគេកំពុងមានចិត្តមកលើនាងនិងកំពុងបារម្ភពីនាងតើបីជាខ្វល់ខ្វាយឬរបស់ហើយជាតែកនាងធានានិងព្យាយាមដោះស្រាយរឿងនេះឲ្យបានប្រកគាត់ណា តែនាងគ្មានកំណត់ចង់តាក់ទាញគេទៀតឡើយហើយក៏គ្មានកំណត់ចង់ធ្វើបាបគេតទៅទៀតដែរតែនាងនឹងធ្វើឲ្យគេទទួលស្គាល់ថាគេកំពុងលងស្រឡាញ់នាងឲ្យបានបើគេមិនស្រឡាញ់នាងចាំបែនេះនាងនឹងចាក់ចិញ្ចែងដល់ខ្លួនឯងទៅចាស់ខណៈដែលគិតយ៉ាងព្រិចខ្លួននោះសក់សក់អ្នកដែលមានអារម្មណ៍ហត់នឿយចង់ដេកមួយនេះប្រៃចេញងាកទៅឃើញទស្សនៈបែបនេះដែលមានរូបស្អាតស្អាតនិងគួរឲ្យចង់ញ៉ាំជាច្រើនធ្វើឲ្យមានអារម្មណ៍ឃ្លានចម្លែកនាងតណា អង្គរៈដេអ៊ីកលជួលមកចាំយាមនាងចំនោះចាស់មីនដាច់ចូលប្រជុំជាមួយចវាយសួរឡើងដល់កាងឿងឆ្ងល់តើជិញអ៊ីញឈប់ឆ្ងក់ញញឹមប្រាប់គេគឺខ្ញុំមានអារម្មណ៍ថាឃ្លានឃេកលោកអាចជួយទៅទាំងឲ្យខ្ញុំបន្តិចបានទេនាងប្រាប់ដោយសំឡេងផ្អែមកាន់តែឃើញថាគេបារម្ភពីនាងប៉ុណ្ណានាងកាន់តែសប្បាយចិត្តប៉ុណ្ណាបាទអង្គរៈមេធំក៏ក្បាលនឹងដើរចេញទៅទុកឲ្យនាងអង្គុយចាំទឹកអារម្មណ៍ល្អទាំងអាចច្រានមកណា បណ្ដាដាដៀងអង្គរទៅទូទាំងផ្លាច់ចិត្តតិចតួចមុននឹងចាប់ចេញទៅដល់ជីញអ៊ីងក៏បានត្រឡប់ចូលក្នុងបន្ទប់វិញដើម្បីអង្គររងចាំដូចនេះបន្ទាប់ពីចាំមួយសន្ទុះទីបំផុតរបស់ដាដៀងត្រូវការក៏មកលើជំពោះមុខនាងយ៉ាងច្រើនធ្វើឲ្យនាងញញឹមស្រស់ខណៈដែលអង្គរម្នាក់នោះក៏វិកបាយញញើតនឹងរចិត្តរបស់វាបើថាញ៉ាំមួយទៅពីរប្រហែលជាមិនអីទេតែនេះអ្នកនាងរបស់គេលេីស តែហៅគ្រប់ប្រជិត្រមកបាត់នេះធ្វើឲ្យសឹងតែក្រញាញ់ខ្លួនមកដល់មកកាប៉ែដានៀងដួសนมដាក់ចោលមកធ្វើឲ្យនឹងអេកាដតប្រើចាញ់ពីបន្ទប់ប្រជុំដាក់ចោលមកក្នុងបន្ទប់ទាំងជូរចំចាំងប៉ែដាក់ឃើញថាស្រីតូចដាក់គេគិតថាเด็กនោះបាទជាអង្គុយលឺសាលុងដែរនៅលើតុកមានសត្វតំណុំខេកគ្រប់ប្រភេទមានថាសូកូឡាស្ទើប៊េរីឬរស់ជាផ្សេងផ្សេងជាច្រើនទៀតគឺខ្ញុំខ្ញុំក្រាន់តាឃ្លាននាង រដររដរប្រាប់គេទឹកបាក់ភ្នែកធំដៃនៅកាន់ស្លាប់ប្រាក់ចាប់ដាក់ចូលក្នុងមាត់ក៏ប្រញាប់ដកចេញមកដល់ខ្លាច់គេបន្តុះនាងញញឹមច្រិតបែបនេះបើក្ដៅខ្លួនធ្វើយ៉ាងម៉េចគេស្តីអើដល់ការមួម៉ៅខណៈដែលនាងក៏តបគេដល់ទឹកមុករៀបស្មារដោយតាមខ្ញុំក្រំតាឃ្លៀនខើនឹកពីខ្វះខ្វាយរបស់គេហើយនាងក៏សប្បាយចិត្តតែនាងក៏លាក់វាទុកក្នុងទឹកមុករៀបស្មារមិនចង់បង្ហាញឲ្យគេឃើញ ដៃក៏លุกចូលទៅឌុះខេកមួយម៉ាត់ទៀតដាក់ចូលក្នុងមុននឹងឆ្លក់ខ្លាំងៗធ្វើឲ្យស្តេងកំឡាប់បាក់ព្រែកធំៗប្រញាប់រថស្រູ້មករត់នាងយ៉ាងលឿនអើយ៉ាងមិនថយកែស៊ូទាំងយកចិត្តទុកដាក់នឹងស្រវ៉ាយកកែទឹកក្បែរខ្លួនឲ្យនាងផឹកដៃដៃក៏ជួយកក់នាងតិចៗដោយការអាណិតມັນມັນអីទេនាងប្រាប់ទាំងទឹកព្រែករហへមរហាមនឹងស្រវ៉ាយកទឹកមកផឹកទាំងប្រញាប់ប្រញាល់ធ្វើឲ្យឆ្លក់មកដល់ទៀត រហូតករហើយពេញច្រមនឹងបំពុងកពេដល់ធ្វើអអ្វីមិនបានល្អទីបំផុតអ្នកមានអារម្មណ៍ឡើងចុះក៏ស្រែកជុំខ្លាំងខ្លាំងលែងឲ្យអ្នកកំឡោះភ្ញាក់ប្រាត់មិននឹកស្មានថានាងអាចជុំបាត់នេះតែគេបែរជាលួចខ្ទប់មាត់សាច់នាងជំនួសការអោបលួងលោមនាងទៅវិញលោកសាច់អីនាងថាឲ្យគេទៅមោះមក ខណៈដែលអេកាក៏វាក្បាលមិនដឹងមិនលឺនឹងអានមកចិត្តនាងរហូតនាងភ័យបាត់ភ្នែកចិត្តទាំងមិនដឹងខ្លួនញញឹមអេកាក្រឹកណាកែថាឲ្យនឹងអានតលិតកែបបមកនាងដោយការវិការសិចស៊ីធ្វើឲ្យនាងសង្កេតបែបដូងអ្ហានាងស្រែកខ្លាំងខ្លាំងនឹងស្ទុះកិច្ចចេញពីកែភ្លាមភ្លាមអើកុំចាំចិត្តខ្ញុំនាងកត់អីអេកាសួរដោយការរំខានប្រសាទខណៈដែលចិញ្ចែងឆ្ рей ឆ្លាដូចត្រីចាប់អង្គ ខ្ញុំចង់ទេខ្ញុំហត់ងងុយហើយថាចាប់នាងកបាច់ចំហ៊ានចូលបន្ទប់ពេកបាត់ដោយបន្សល់ទុកนมខិកលឺតុកចៅទាំងញ៉ាំមិនអស់រៀងខ្ពស់ញយចង់មកមើលកាយវិការនាងទាំងស្ងាត់មុននឹកបញ្ជាឲ្យអង្គរៈជាជួនนมចេញក្រៅវិញទាំងព្រឺសំបុលនឹងนมជាច្រាននោះបន្ទប់ប្រជុំចំពោះកម្រងថ្មីនេះខ្ញុំគិតថាយើងមិនគួរបញ្ចោតតម្លៃនឹងកំណត់ចំនួនមនុស្សតិចបែបនេះនោះទេ កែតាវ៉ារបស់ម្ចាស់ភិយហ៊ុនម្នាក់ធ្វើឲ្យក្រប់គ្នាបាយទៅមើលគណៈស្ទៀងកំឡក់កបាញ់ក្រសាយភ្នែកកំណាចដាក់អ្នកដែលហ៊ានតាវ៉ាខុសគេខុសឯងខ្ញុំមិនដឹងថាវាមានបញ្ហាត្រង់ណាដែរលោកឈិញអេកាប្រាក្រសាយភ្នែកគៀបសង្កត់សួរទៅបរិះដែលមានឈ្មោះជាជុនកັບកេងប្រាក់ដែលត្រូវបានគេលើកលែងទោសឲ្យនោះហ៊ឺខ្ញុំក្រន្ធទៅយោថាវាមិនសមម្យ៉ាងតាមដែលដឹងកំរងនេះជាកំរងរបស់លេខាស្រីរបស់លោកត្រូវទេ នាងជាមនុស្សថ្មីខ្ញុំគិតថាលោកមិនគួរទុកចិត្តឲ្យនាងធ្វើកំរងនេះឡើយលោកឆេននិយាយដ៏ជីញអ៊ីងដែលកំពុងអង្គុយក្បែរដៃអ៊ីកលបណ្ដាលឲ្យនាងភ័យព្រើតព្រោះអ្វីដែលមនុស្សចំណាស់ម្នាក់នេះនិយាយវាជារឿងត្រឹមត្រូវវាជាកម្រូររបស់នរណាមិនសំខាន់ជាអ្នកថ្មីឬអ្នកចាស់ធ្វើក៏មិនសំខាន់ដែលសំខាន់គឺផលប្រយោជន៍របស់ក្រុមហ៊ុនមិនមែនឬតែគ្រឿងដែលជោគមកធ្វើជាបំលាច់យន្តហោះទាំងនេះសុទ្ធតែជាគ្រឿងថ្លៃថ្លៃ ក៏ដែលយើងធ្វើបែបនេះវាធ្វើឲ្យខាត់ដើមបានចំពោះយន្តការថ្មីតែមានការប្រតិបត្តិផ្ទាល់ខ្ពស់នេះខ្ញុំគិតថាសវត្ថិភាពនិងភាពទុកចិត្តរបស់អតីតិជនមកលើក្រុមហ៊ុនរបស់យើងវាប្រសើរជាងប្រកចំណាយដែលអាចរកមកវិញបានជិញអេងបកស្រ័យចំណុចអ៊ីកទាំងទឹកមុខស្ងាត់ធ្វើឲ្យស្ទឹងកម្លាំងលួចញញឹមទាំងសបាយសបាយគិតថារឿងនេះទុកឲ្យអ្នកដោះស្រាយក៏បានកោទុកចិត្តរបស់អតីតិជនមកលើក្រុមហ៊ុនយើងវាច្រើនណាស់ទៅហើយ បងយ៉ាងវាជាជនហោះថ្មីដែលបំពែកបច្ចេកវិទ្យាទំនើបខ្លាំងណាស់ការកំណត់ចំនួនមនុស្សដែលឡើងមិនដល់100នាក់ក្នុងលើកដំបូងថែមទាំងដាក់ដំឡូវសឹងតែស្មើនឹងជនហោះទូទៅបាត់នេះវាមិនមែនជារឿងដែលមានផលប្រយោជន៍នោះទេលើកឆេញសម្លាក់នាងដែលកាសអောက်ផ្ពើព្រោះនាងកំពុងធ្វើឲកេះខូចផែនការអ្វីមួយចាំងនេះខ្ញុំគិតថាការដែលកំណត់ចំនួនបែបនេះជាការទាក់ទាញអតីតជនទៅវិញទេ រៀនស្ដាងបាក់ស្រ ாய் ដល់ទៅទួលបានការងារឈឿន២គ្រាប់គ្នាតែម្ដងសុំទោសចង់សួរថាអ្នកនាងមាននិតថាយ៉ាងម៉េចចំពោះបញ្ហាមួយនេះមិនចាំបាច់ពីហ៊ុនម្នាក់ទៀតលឹកដែរសួរទៅនេះខ្ញុំផ្អាញ់ប្រាប់ទៅអ្នកនៅទីនេះអំពីគម្រោងការរបស់នាងការដែលយើងហត់ថ្មីដែលមានបពាកក្រឹកអេឡិចត្រនិចទំនើបបងកកភាពងារស្រួលដល់អ្នកដំណាថានត្រូវមានប្រព័ន្ធការងារស្វត្ថិភាពខ្ពស់បែបនេះបាយជាផ្ដោតត្រឹមអតិថិជនចំនួន100នាក់ដើម្បីសម្រាប់សាឡរបស់ វាក៏ធ្វើអីអ្នកដែលមិនតាន់បានជីកកាត់អារម្មណ៍ចង់ដឹងចង់ឮกันតខ្លាំងពេលនោះទើបជាពួកយើងដំឡើងដម្លាយដល់ដាប់ដងលើពីនឹងក៏ខ្ញុំជឿចិត្តថានៅតែមានអ្នកចង់ធ្វើជាអ្នកដំណើររបស់យើងដែរត្រូវហើយមែនហើយនាងនិយាយមានហាត់ផលមើលទៅនាងពិតជាមិនធម្មតាមែនសូមសើចសើចនឹងនាងហើយប្រាវប្រាវប្រាវសម្លេងកំត្រូវចាប់ផ្ដើមកើនឡើង មុននឹងសម្លេងតែកដៃ loan ឡើងបដាលឲ្យអ្នកមានបំណងអក្រក់ដោយជាលោកឈិញជុនបានតែឈោក្តាប់ដៃណែនយ៉ាងមុម៉ៅព្រោះវាធ្វើឲ្យខកកម្រងការរបស់គាត់អាគាត់អ្នកទាំងអស់គ្នារឿងតូចឲ្យនំតូនទាំងស្បាយចិត្តព្រោះនេះជាគម្រក់ដបោកដែលនាងគិតឃើញហើយនាងក៏សង្ឃឹមថាគ្រប់យ៉ាងនឹងដូចអ្វីដែលនាងបានប្រាថ្នាទុកទៅចាស់បើនេះអ្នកទាំងអស់គ្នាយល់ហើយមិនទេបើអញ្ចឹងគួរតែបាត់អង្គប្រជុំបានហើយខ្ញុំគិតថាគ្មាននរណាមានបញ្ហាអ្វីទៀតទេ ឯកការនិយាយទាំងសក់កក្រណ្នឹងបាញ់ប្រសែភ្នែកទៅរកមនុស្សចំណាក់ដែលខ្លួនធ្លាប់ទុកចិត្តចំណាក់លោកឈិនក៏បានតែសម្លក់សម្លឹងគ្មីចំណានក្រៃទាំងពីទុកមុននឹងដល់ចាក់ចេញទៅទាំងអារម្មណ៍មួយម៉ៅភញើទុកសិនចុះនាងពូកែណាអ្នកកម្លាស់ដល់ចោបបន្ទប់នឹងសរសានាងដែលសម្លែងប្រកាសប្រជាមិនមែនបញ្ឈឺធ្វើឲ្យនាងមុខឡើងក្រហមដោយសារកាអ៊ីនខ្មែរអរគុណខ្ញុំតែត្រូវអរគុណនាង ថាចាប់កែក៏បន្តជ្រមុះលឺស្បោតូចទុកអានក្រដាប់ស្បោតទាំងអារម្មណ៍ហោហាលោកធ្វើអីនឹងសួរទាំងប្រឹងធ្វើមុខម៉មទាំងដាប់ពេលនេះមុខរបស់ខ្លួនកំពុងក្ដរហំព្រឹងព្រឹងទៅហើយថ្ងៃនេះនាងចង់ញ៉ាំអីអ៊ីកលមិនតបសំណួររបស់នាងតែបដូសំណួរវិញធ្វើឲ្យនាងតាមសឹងមិនតាត់ថ្ងៃនេះមិនបានទេយមេកនាងមានណាត់ឬកែមិនដឹងថាសម្លេងកែឡើងរឹងកំព្រឹងឬទេ មានត្រឹមរៀងតូចដងងើយមើលគេយ៉ាងចាប់អារម្មណ៍តែក៏ញញឹមលាក់ទុកក្នុងចិត្តមិនតាន់ចាំងសួរគេនៅពេលនេះនាងនៅមានរឿងមួយទៀតដែលត្រូវធ្វើឲ្យប្រកកត់ចិត្តថ្ងៃនេះអំស៊ូមកវិញហើយដូចនេះខ្ញុំត្រូវទៅផ្ទះវិញដើម្បីធ្វើម្ហូបឲ្យលោកប៉ាត្រូវហើយបន្តពីងើកឈ្នះដ៏សឹកសឹកត្រូវពួកនាងដេញត្រឡប់ទៅផ្ទះដើម្បីលែងស្រឹកតํานាតនាងក៏ទទួលដំណឹងថាថ្ងៃនេះអំស្រីស៊ូរបស់នាងត្រឡប់មកវិញហើយការងារនាងក៏ត្រឡប់ទៅដូចដើម នាងកិត្តិង្មានអារម្មណ៍ហត់មុនតះហើយបើមិនចង់ធ្វើក៏មិនអីដែរយើងអាចប៉ះលោកប៉ាតាមត្រង់អាឈួតឬពេលនេះប្អូនស្រីលោកមិនតាន់ខ្ញុំចង់និយាយថារឿងដែលនាងធ្វើមហូបនេះអាចปรับគាត់តាមត្រង់បានថាកាពិតទៅនាងជិះអ្នកធ្វើពេលនោះលោកប៉ាកំពូលបារម្ភពីកូនស្រីប្រកាត់ជាឈប់ឲ្យនាងធ្វើជាមិនខានមិនបានមែនហើយមិនបានដាច់ខាត់នាងត្រូវរកពេលនៅថ្ងៃពីគេផង ពេលនេះនាងត្រូវប្រាក់ឱកាសដែលទៅធ្វើមហូបនៅផ្ទះដើម្បីកិច្ចពីគេខ្ញុំក៏ចង់ធ្វើមហូបឲ្យលោកប៉ាញ៉ាំដូចគ្នាហើយនាងក៏ប្រញាប់បកស្រាយពេលឃើញទឹកមុខងឿងឆ្ងល់របស់គេអឺបបបទនេះចាំខ្ញុំឲ្យគេទិញឧបករណ៍ធ្វើមហូបមកដាក់នៅក្រុមហ៊ុនទៅចុះមានន័យថាម៉េចនាងសួរដាក់ការភ្ញាក់ផ្អើលគឺពេលនោះនាងមិនបាច់និយាយចោលឡើយគ្រាន់តែធ្វើមហូបរួចខ្ញុំនឹងបញ្ជូនមនុស្សឲ្យមកយកឲ្យលោកប៉ាទៅបានហើយ ឯកសារសម្ភពចិត្តដែលខ្លួនឯងឆ្លាតបែបនេះការបាត់គំនិតនេះគេរកឃើញយូរមកហើយតែការពីមុនគេចង់ធ្វើបែបនេះតើបទុកគំនិតនេះសិនប៉ុន្តែពេលនេះឃើញនាងខំធ្វើការបែបនេះគេក៏មិនដាច់ចិត្តធ្វើបែបនេះទៀតអូនាងងក់ក្បាលងក់ង្កយល់ពីគេបានតើមកពួកគេក៏ជចិត្តគ្នាពីបិមាតទៀតក៏ដើរទៅតែជិញអីងត្រូវត្រឡប់មកផ្ទះលំនៅតើបនាងលាកគេដើម្បីត្រឡប់មកវិញមុនឲ្យចាស់ស្មីនជូរនាងទៅ មិនបាច់តែខ្ញុំជិះតាក់ស៊ីដូចពីមុនក្បាត់ប្រកាសឲ្យរឺថាបាត់ខ្ញុំទៅសិនហើយខ្ញុំមិនចង់រំខានចាស់ស្មីនទេលោកកំរាមអីអេនៅណាបារម្ភពីនាងអីក៏កភ្ញាក់ផ្ប្រាព្រោះគេមិននឹកស្មានថាមុននេះគេបាយជិះឆ្លោយបារម្ភពីនាងបាត់នេះសោះទាំងដែលមកប្រកាសឲ្យប្រកាសទៀតថាស្អាប់នាងតែមិនដឹងថាហេតុអីគេចេះតែភ្លោយទៅទុនទៅរកនាងមកដងឲ្យមកដងទៀតក៏ដូចជាពេលនេះ ពេលដែលជីញអ៊ីង ्ञ មកញញឹមដាក់គេយ៉ាងបរិសុទ្ធចិត្តមុននឹងចាក់ចិញ្ចទៅដល់ស្នាមញញឹមរបស់នាងនៅដ ாம் ក្នុងចិត្តរបស់គេលឺត្រាតតែគេក្រវិកបាសព្យាយាមរលាស់បណ្តីស្នាមញញឹមស្រស់ស្អាតមួយនោះចេញនឹង tang ចិត្តធ្វើការបន្តរឿងបដិស័តស្នែស្ទឹងគំនិតភាកទី10ចប់ត្រឹមនេះសូមប្រិមិត្តរង់ចាំតាមដានស្តាប់ភាកទី11ដែលជាភាកបន្ត